បាទសូមស្វាគមន៍មកកានការទស្សនានៅវីដេអូមកស្រ ாய் បាទលំហាត់អឺប្រូតេអ៊ីនបាទអញ្ចឹងអឺខ្ញុំលើកយកលំហាត់បកស្រ ாய் ប្រូតេអ៊ីននេះមកទូកកំមកស្រ ாய் ដើមអឺឲ្យបងប្អូនអនុវត្តបាទឬក៏មនអាចតែចាំមកចេះបាទបាទអញ្ចឹងលំហាត់អនុវត្តនេះខ្ញុំដាក់ថាមូលេគុលប្រូតេអ៊ីន1មានអាស៊ីតអាមីនេសារ៉ូ228 ហើយគឺដឹងថាក្នុង 2. SDM1 ស្ដីដំណនៃ1ភ្ជាប់ទៅស្ដីដំណនៃ1ទៀតគឺត្រូវចំណាយរយៈពេល0.2 BAT ។បាទអញ្ចឹងសំណួរករោគរយៈពេលដែរអឺសម្យកប្រូតេអ៊ីនតាលមានរយៈពេលស្របប្រមាណខរោគចំនួននុយក្លេទីតស្របរបស់ជែនដែលធ្វើការកំណត់សម្យកប្រូតេអ៊ីនមួយនេះ គោរោគចំនួនអានទីដែលដឹកនាំអាស៊ីដាមីនីបាននៅក្នុងការសម្យោគប្រូតេអ៊ីននេះគោរោគចំនួនអង់ទីកូដុងសរុបបានអញ្ចឹងអង់ទីកូដុងសរុបបានមានដល់គ្នាអាចនឹងខ្លែកនៅក្នុងពាក្យនេះបានឬក៏អ្នកនរអាចចេះហើយក៏ថាបានដែរបានអញ្ចឹងការធូរលំផាត់នេះបានយ៉ាងល្អខ្ញុំសូមជំរុញប្អូនអ្នកនរចងចាំរូបមន្តជំមុនសិន សំខាន់បំផុតគឺការតន្តឹងរូបមន្តឲ្យចាំសិនណាហើយការ memor រូបមន្តឲ្យយល់សិនអញ្ចឹងអ្នកទាំងអស់គ្នាអាចទៅមើលរូបមន្តតន្តឹងរូបមន្តចាំហ្នឹងទៅមើលនៅក្នុង video នៅក្នុង link description របស់ខ្ញុំដែលខ្ញុំបានយល់រួចហើយអំពីរូបមន្ត protein បាទបាទអញ្ចឹងតោះយើងចាំរូបមន្តហើយយើងចូលមកធ្វើកំណែទាំងអនខេបាទបាទអញ្ចឹងការធ្វើកំណែយើងមាន5ជំហានជាគោល ទី1ត្រូវមានសម្នូរទី2ត្រូវមានបំរាមទី3មានការប្រើឧបករណ៍ទី4មានការជុលលេខនិងទី5សន្តានដល់ទី1មានសម្នូរអញ្ចឹងនេះជាសម្នូរដែលខ្ញុំដកពីប្រធានផ្នែកមិញមិញចូលរយៈពេលសម្យោគប្រូតេអ៊ីនសេរ៉ូមណាហើយនេះជាបំរាមគឺគេប្រើបន្ទីចំនួនអាស៊ីតអាមីណេស្មើ228ហើយនៅបំរាមមួយទៀតគឺគេប្រើពេលភ្ជាប់អាស៊ីតអាមីណេគឺ អាស៊ីតអាមីនេ២ភ្ជាប់គ្នានឹងគឺ0.2មីនីទី។បាទអញ្ចឹងនៅពេលដែលយើងបានសមនួលហើយបានសម្របហើយឥឡូវយើងត្រូវប្រើរូបមន្ត។ការប្រើរូបមន្តគឺយើងមើលលើសមនួល។អញ្ចឹងសមនួលរបស់គេគេឲ្យយើងរករយៈពេលសម្យោគប្រូតេអ៊ីនថេរ៉ុកគឺយើងមានរូបមន្តរបស់យើងគឺ T សេរ៉ុកស្មើនឹងចំនួនអាស៊ីតអាមីនេបាទដែលស្មើអាស៊ីតអាមីនេដែលទឹកគិតមេស៊ូណីននឹងទឹកគុននឹង អឺរយៈពេលដែល acid aminide ពីរភ្ជាប់គ្នាតែ5អង្គនេះអញ្ចឹងយើងអនុវត្តត្រង់ត្រង់នេះអញ្ចឹងយើងជោះលេជោះទៅត្រឡប់ពីបានរូបមន្តហ្នឹងបាទអញ្ចឹងរូបមន្តនេះអត់មានទិសដៅអីទេបាទអញ្ចឹងយើងដាក់យកតែម្ដងអញ្ចឹងស្មើនឹងអីគេ acid aminide យើងគឺ228អញ្ចឹងនេះ228គុណនឹងរយៈពេលភ្ជាប់គឺ0.2អញ្ចឹងពេលនេះយើងឃើញ45.6ຂະຫນາດគិតជាអីបាទនេះ បាទអាយកឹកជំងឺទឹកនីចឹងក្រោយនេះកឹកជំងឺទឹកនីដែរអញ្ចឹងដូចនេះយើងបានចំឡាយហើយអញ្ចឹងយើងឆ្លើយគេបាទរយៈពេលសម្យកប្រូតេអ៊ីនគឺស្មើនឹង45.6បាទវិណីតីបាទអញ្ចឹងសមូកករបស់យើងងាយអ៊ីតីមិនប្រហែលទេណាបាទបាទអញ្ចឹងយើងមើលអសខខខខគេឲ្យយើងរោគចំនួននុគ្លេអទីតសារបូសែនបាទអញ្ចឹងការរោគនុគ្លេអទីតសារបូសែនវាតេតទៅមកអាស៊ីតមីនេយើងប្រារោគមុនមួយទី អញ្ចឹងចំនួនស៊ីដាមីនេស្ស្មើ M^-6 - 2ណា M^-6 - 2អញ្ចឹងរូបមន្តនេះងាយយើងអាចបោះរូប M^- តែម្ដងបាទហើយទฤษฎីយើងកុំភ្លេចណាត្រូវសេចូលដែរត្រូវកាលណាជីវវិទ្យាគេប្រាប់ថាគេគេនិយាយថាបើមិនជមានរូបមន្តត្រូវមានទฤษฎីឲ្យគេនេះអញ្ចឹងត្រូវមកទៅគូបាទមកទៅគូតែម្ដងអញ្ចឹងមួយโกដុងមាន3រីបនុយចក្រងអាស៊ីដាមីនេ1មានន័យថាមួយโกដុងវាស្មើនឹងមួយអាស៊ីដាមីនេ ហើយវាស្មើនឹង3រីបូនុយនៅលើ RNA តែនៅលើ RNA មានកូដុង2សំខាន់គឺកូដុង stop និងកូដុងផ្ដាច់ហើយកូដុងទាំងពីរនឹងគឺបើយើងនិយាយខ្លីទៅគឺថាយើងត្រូវបានដកចេញបាទណាស់ត្រូវបានដកចេញមូលហេតុដកចេញគឺដោយសារ stop ជាកូដុងមិនកំណត់អាស៊ីតអាមីនេដូច្នេះបើមិនកំណត់អាស៊ីតអាមីនេມັນមានអាស៊ីតអាមីនេជាងយើងមិនយកវិធីចឹងដកកូដុង stop ចេញមួយហើយទី2នោះគឺកូដុងផ្ដាច់វាកំណត់អាស៊ីតអាមីនេ measurement ដែរប៉ុន្តែ វាបានកាត់ចេញអញ្ចឹងយើងក៏មិនមិនយកវាមកដែរយើងមិនចាត់ចូលវាក្នុងមួយប្រូតេអ៊ីនទេអញ្ចឹងហេតុបានជាយើងដកលេខ2ចេញតានេះបានជាយើងដកលេខ2អញ្ចឹងត្រង់នេះយើងយើងបានឧបមົນអញ្ចឹងឲ្យយើងបោះរោអីយើងបោះរោ M MC រវិបោះរោអ្នកនរគ្នាប្រយ័ត្នបាទប្រយ័ត្នបោះលេខ6មកមុនណាអញ្ចឹងគឺបោះលេខ2នេះមកមុនដោយសារកព្វិកនេះគឺបាទជាភីបបែងដាច់ទីនេះអញ្ចឹងបោះលេខ2មកមុនអញ្ចឹង -2 បោះមកណាកើ បូក2យឺតអាស៊ីតដំណេ2ហើយបានបោះលេខ6ទៅយើងត្រូវយកកន្សោមទាំងអស់ដែលយើងបានបោះមិញនេះគុណនឹង6បាទយើងជូលេខទៅមិញអាស៊ីតដំណេយើងគឺ5មកហើយគឺ228ហ្នឹងអញ្ចឹងយើងយកវាមកជូលេខបានអញ្ចឹង228គុណនឹង4គុណនឹង9អញ្ចឹងយើងឃើញចម្លើយបាទអឹមជែនរបស់យើងឃើញ1380បាទនេះព្រេតិនតែបានចម្លើយអឹមជែនយើងឆ្លើយតាមបាញ់បាទដូចនេះអឹមជែនស្មើ1380នេះព្រេតិន បាទអញ្ចឹងងាយទេណារំខាត់បងយើងហ្នឹងណាបាទអញ្ចឹងយើងបន្តទៅទៀតបាទគោរោគចំនួនអានទេបាទអានទេគឺយើងអនុវត្តតាមរូបមន្តត្រង់ដែរគឺអានទេស្មើអាស៊ីតមេនីបូក1តែមុនយើងទៅសេរូបមន្តនេះចូលត្រូវសេទฤษដី angular សិនអានទេ1ដាក់នំអាស៊ីតមេនី1ចូលក្នុងរីវសុំរកកត់ទៀង machine name ណាអញ្ចឹងរកកត់ទៀង machine name ហ្នឹងហ្នឹងហើយបាទយើងអឺបូក1នេះបាទ ចឹង anti sman acid aminic បូក1គឺបូក1 mechenin ដែល anti បានដឹកនាំហ្នឹងអញ្ចឹងយើងបាទ acid aminic បូក1យើងនឹងឃើញចំនួន anti ហိုင်းគឺបាទ228បូក1ឃើញ229បាទអញ្ចឹងដូចនេះយើងបានចម្លាយពីនេះចំនួន anti ដែលគេសួរនោះគឺស្មើ229បាទបាទអញ្ចឹងងាយងាយទេណាអញ្ចឹងបន្តទៀតបាទមួយទៀតនេះចំនួន anti codon អញ្ចឹងចំនួន anti codon នេះ អឺដើម្បីឲ្យយល់ច្បាស់ខ្ញុំឲ្យនិយមន័យអ្នកដងនេះសិនគឺដោយ3រីប ونو យនៅលើអានទេគឺស្មើនឹងមួយអង់ទីកូដុងណា3រីប ونو យនៅលើអានទេគឺស្មើនឹងអឺមួយកូដុងប៉ុន្តែគេអាចប្រាប់រីប ونو យនៅលើអានទេចែកបានទីប៉ុន្តែក្រៅតែយើងដឹងថាម៉េចដឹងថាមួយអង់ទីកូដុងនេះគឺវាដឹកនាំអាស៊ីតអាមីនេមួយណាមួយអង់ទីកូដុងនេះដឹកនាំអាស៊ីតអាមីនេមួយហើយស្ថិតនៅលើមួយអានទេ ដូច្នេះណាយើងទាញបានចំនួនរបាយទេគឺស្មើនឹងចំនួនអង់ទីគូដុងដូចតែម្ដងណាគឺស្មើនឹងចំនួនបាទគឺស្មើនឹងចំនួនណែណែណែនេះតែម្ដងចំនួនអង់ទីគូដុងមានថា3រីបូនុយដែលនៅលើអានទេនេះវាស្មើនឹង1អង់ទីគូដុងណាអញ្ចឹងយើងយកវាមកធ្វើមិញបាទយកវាមកស្មើជាមួយនឹងអានទេតែម្ដងពីព្រោះពីរនេះមិញនេះស្មើគ្នាព្រមួយអង់ទីវាស្មើនឹង1អាស៊ីតអាដេនីនណាវាដកនាំ1អាស៊ីតអាដេនីនណា អញ្ចឹងបើសិនបើវាមានប្រមាណអាវាមានអង្គទីវាមាន10អានេះមិនមែនមាន10ដែរណាអញ្ចឹងបានយើងទាញយកស្មើមួយអានទេរហានទេនេះគឺវាស្មើនឹងចំនួនអានេះគ្រូបាទអញ្ចឹងយើងបានស្មើនឹង229អញ្ចឹងចាំណាមួយអង្គទីគឺស្មើនឹងមួយអីមួយអានទេមួយអង្គទីកុដុងស្មើនឹងមួយបាទមួយអានទេបាទ អញ្ចឹងអា3រីបូនុយនេះយើងដឹងហ៎3រីបូនុយនេះវាស្មើនឹង1អានទីអញ្ចឹងមានអា3រីបូនុយក៏វាស្មើនឹង1អីដែរ1អានទីដែរអញ្ចឹង3រីបូនុយនេះវាស្មើនឹង1អានទីដែរបាទអញ្ចឹងវាទាមបានចម្លើយហើយគឺចំនួនអានទីកោដងគឺស្មើនឹងចំនួនអានទីគឺអានទីរបស់យើងគឺ229អញ្ចឹងបាទយើងឆ្លើយដូចនេះមកចំនួនអានទីកោដងស្មើនឹង229បាទ បាទអញ្ចឹងលំដាប់របស់ខ្ញុំដល់ទីប្រចាំហើយសូមអរគុណចំពោះការទស្សនានៅវីដេអូមួយនេះហើយសូមបងប្អូនជួយ like ជួយ subscribe និងជួយกดកណ្ដឹងដើម្បីទទួលបានវីដេអូបន្តបន្ត Tiếp បាទសូមអរគុណសូម